ទៅពីនិតជាបាលសុខភាពសុភមនុស្សដល់មកភាពទៅពីនិតជាបាលជំងឺនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យបង្អែកដែលនៅជិតបំផុតទី5នៅពេលដែលក្អកកណ្ដាស់ត្រូវតែខ្ទប់ច្រមុះខ្ទប់មាត់ដោយប្រើកន្សែងឬក្រមាកែងដៃឬក្រដាស់រួចបោះចោល ទៅក្នុងធុងសំរាមឲ្យបានត្រឹមត្រូវបន្ទាប់មកត្រូវលាងដៃសម្អាតដៃនិងសាប៊ូឬអាល់កុលទី6ពេលប្រស័យតាក់ទងជាមួយបុគ្គលដែលមានរោគសញ្ញាដូចជាគ្រុនក្តៅក្អកកណ្ដាស់ហៀរសំបោរឈឺបំពង់កពិបាកដកដង្ហើមត្រូវរក្សាចម្ងាយសុវត្ថិភាពលើសពី1ម៉ែត្រកន្លះនិងតម្រូវឲ្យគាត់ពាក់ម៉ាស់ទៀតផងទី7ចំពោះមន្ត្រីដែលទើបត្រឡប់ពីបណ្ដាប្រទេសដែលកំពុងរីករាលដាលខ្លាំងនៃជំងឺ កូវីដ-19ត្រូវដាក់ខ្លួនឲ្យនៅដាច់ដោយឡែករយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃដែលបានមកដល់ព្រះរាជាណាចក្រកម្ពុជាវិញទី8រដ្ឋបេសកកម្មក្រៅប្រទេសត្រូវតែផ្អាកមួយរយៈចាប់ពីពេលទទួលបាននូវសេចក្តីណែនាំនេះតទៅលើកលែងតែករណីចាំបាច់និងមានការយល់ព្រមពីអង្គភាពក្រសួងទី9អង្គភាពចំណុះក្រសួងមហាផ្ទៃនិងរដ្ឋបាលថ្នាក់ក្រោមជាតិទាំងអស់ ត្រូវតាមដាននឹងរីកាជាប្រចាំអំពីស្ថានភាពសុខភាពរបស់មន្ត្រីខ្លួនក្នុងករណីមន្ត្រីណាមានការសង្ស័យដោយរោគសញ្ញាស្រដៀងទៅនឹងជំងឺកូវីដត្រូវទូរស័ព្ទជាបន្ទាន់ទៅលេខ115 ហើយសូមបញ្ជាក់ផងដែរថាអលូលូស្រីគិតមកដល់ព្រឹកថ្ងៃទី19 នេះគឺកម្ពុជានៅរក្សាចំនួនអ្នកដែលបានឆ្លង COVID-19 នោះគឺនៅត្រឹម 37 ករណីដដែលដែលក្នុងនោះដែរគឺជនជាតិចិនម្នាក់ ដែលនៅឯក្រុងព្រះសៀនុនោះគឺបានព្យាបាលជាសះស្បើយនឹងត្រឡប់ទៅឯស្រុកកំណើតវិញហើយដោយឡែកអ្នកដែលនៅសេសសល់កំពុងតែស្ថិតនៅក្រោមការពិនិត្យនិងព្យាបាលជាបន្តយ៉ាងយកចិត្តទុកដាក់ជាទីបំផុតរបស់មន្ត្រីសុខាភិបាល បាទលោកលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយថារដ្ឋាភិបាលកំពុងតែមានចំណាត់ការយ៉ាងពមាញឹកចំពោះមន្ត្រីថ្នាក់ក្រោមក៏ដូចជាមន្ត្រីក្រមអាវាតឬគេហៅថា ប្រជាពលរដ្ឋទាំងអស់គ្រប់ស្ថាប័នរដ្ឋទាំងអស់មេត្តាប្រយ័ត្នរៀងៗខ្លួនជៀសវាងកុំឲ្យឆ្លងឬមួយថាទៅប្រជុំនៅក្រៅប្រទេសអាចខិនសិលបានបើអាចចាំបាច់អាចខិនសិលបានព្រោះអីបើយើងប្រជុំទៅមកវិញត្រូវឆ្លងឬក៏មិនឆ្លងមកហើយត្រូវប្រណិតហើយបើសង្ស័យត្រូវខាត់ពេលអស់រយៈពេល2សប្តាហ៍ឯណោះ អញ្ចឹងសូមឲ្យបងប្អូនពិចារណាទៅបើបងទៅបងប្អូនចង់ទៅប្រទេសដទៃទៀតយើងត្រូវការផ្អាក14ថ្ងៃអប់សុខណាបងប្អូនអញ្ចឹងបច្ចេកទេសក៏ដូចគ្នាដែរក្រុមការងារក៏ដូចគ្នាមន្ត្រីរាជការក៏ដូចគ្នាត្រូវតែការពារទាំងអស់គ្នាអនុវត្តឲ្យបាននៃសេចក្តីប្រកាសរបស់រដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃ បាទក្រសួងព័ត៌មានក៏មានសេចក្តីប្រកាសអីត្រឹមត្រូវដែរជូនមន្ត្រីក្រមអាវាតមិនចឹងបាទឃើញថាល្អលោកកតុងបាទអញ្ចឹងចូលដល់ព័ត៌មានបន្ទាប់លោកកតុងបាទព័ត៌មានបន្ទាប់ពាក់ព័ន្ធព័ត៌មានទី4បាទលោកលុនណាលក់អាកុលខ្លែងខ្លាយយ៉ាចូលដល់ទៀតរឿងទំនិញរឿងអាកុល ទំនិញរឿងផលិតផលคล้ายๆឥឡូវដល់ឱកាសនេះគឺឱកាសលក់អាកុលដាច់បែរទៅកែច្នៃរឿងអាកុលទៀតកាលមុនរឿងកាហ្វេផ្សេងទៅកាហ្វេគីមីអីចឹងទៅឥឡូវចូលដល់លក់អាកុលបាទដោយសារលុបលុនពេកលក់អាកុលคล้ายๆជាច្រើនលីត្រូវកម្មគនត្រូលរឹបអូសបានបាទមន្ត្រីកម្មគនត្រូលគាត់រឹបអូសបានសូមសរសើរបាទសូមឲ្យជួយចំណាត់ការ មន្ត្រីបែបនេះបានតែសំឡាប់គេស្លាប់ឯងហើយត្រូវច្បាប់ត្រូវអនុវត្តឲ្យមុតច្បាស់មែនតើកុំអាងតែមានលុយដកចេញបាត់ពិបាកទៀតជាប់តែជួមិនចឹងត្រូវអនុវត្តឲ្យអបជាជនឃើញលើក្រោយអបជាជនឃើញណែម្នាក់នឹងឃើញថាធ្វើខុសគេអនុវត្តត្រូវជាប់គុកមិនដល់អនុវត្តទៅដល់គេហៅថាកាត់ទោសប្រហារជីវិតអត់ទេប្រទេសកម្ពុជាអត់មានទេ គ្រាន់តែជាប់គុកអស់មួយជីវិតឬក៏យ៉ាងណានោះអញ្ចឹងព័ត៌មានរបស់សូមឲ្យលោកកតុងធ្វើសេចក្តីរីកាជូនប្រិយមិត្តយើង